ប្អូនវាស់ដីលោកឲ្យប្រជាពលរដ្ឋជាង10ឆ្នាំបាទ10ឆ្នាំក្រោយមានតម្លៃខ្ពស់បងថាជាដីរបស់ខ្លួននឹងចុះមកវាស់វែងដាក់បង្គោលរបស់អាអាថាឈ្នះក្តីនៅសាលាអូតូបន្ទាយមានជ័យប្អូនវាស់ដីលោកឲ្យប្រជាពលរដ្ឋជាង10ឆ្នាំក្រោយមានដីមានតម្លៃបងថាជាដីរបស់ខ្លួននឹងចុះមកវាស់វែងយកអេស្កាវ៉ាទ័រដំដាក់បង្គោលរបងអះអាងថាឈ្នះក្តីនៅសាលាអូតូត្រូវប្រជាពលរដ្ឋជាង30នាក់តំណាងឲ្យប្រជាពលរដ្ឋជាង120គ្រួសារលើកគ្នាមកតវ៉ាសូមឲ្យអាជ្ញាធរក្រុងជួយរកដំណោះស្រាយការពីរសៀលថ្ងៃទី22រហូតដល់ថ្ងៃ24ខែមីនាឆ្នាំ2018នៅត្រង់ទីតាំងដីនៅភូមិបាលីឡៃ2សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យពលរដ្ឋរងគ្រោះទាំងនោះបានឲ្យដឹងថាកាលពីអំឡុងឆ្នាំ2006ពួកគាត់បានទិញដីពីឈ្មោះស៊ូវណ្ណរិទ្ធហៅត្រីភេទប្រុសអាយុ47ឆ្នាំមុខរបរជានគរបាលអន្តោប្រវេសន៍ពាក់ស័ក4ប្រចាំការនៅច្រកអន្តរច្រកទ្វារអន្តរជាតិប៉ោយប៉ែតដែលជាប្អូនប្រុសបង្កើតរបស់លោកស្រីស៊ូវណ្ណាអាយុ49ឆ្នាំក្រោយពីមានការប្តឹងប្តល់រវាងបងប្អូនបង្កើតលោកស្រីស៊ូវណ្ណាដែលត្រូវជាបងស្រីនោះនឹងលោកស៊ូវណ្ណរិទ្ធត្រូវជាប្អូនប្រុសនោះបានផ្ដឹងផ្ដល់គ្នារហូតដល់សាលាអតតរួចមកហើយលោកស្រីស៊ូវណ្ណានឹងក្រុមគ្រួសារបាននាំកូនចៅនិងកម្មករយកបង្គោលមកដាំព្រំដីកាលពីថ្ងៃទី22ខែមីនាឆ្នាំ2018ប្រហែលថ្ងៃមុននេះមកនិយាយថា4ថ្ងៃមុនបាទនៅលើដីទំហំ 26.623 ម៉ែត្រដុល្លារនៅលើដីប្រជាពលរដ្ឋរងគ្រោះដែលបានទិញពីប្អូនប្រុសបង្កើតរបស់លោកស្រីឈ្មោះស៊ូសវណ្ណរិទ្ធប្រជាពលរដ្ឋទាំងនោះបានបន្តថាពួកគាត់មិនសុខចិត្តទេដែលបងស្រីលោកស៊ូសវណ្ណរិទ្ធមកដាក់របងហុំព័ទ្ធយកដីពួកគាត់ហើយពួកគាត់បានទិញពីលោកស៊ូសវណ្ណរិទ្ធជាង10ឆ្នាំមកហើយហើយមិនដែលមានបញ្ហាអ្វីឡើយហេតុអ្វីទើបតែមានដីមានថ្លៃចាប់ដើមមានចំនួនប្តឹងចេញលិចចំនួនប្តឹងបងប្អូនបងប្អូនកាលនោះឯងយកមកពីដីពួកគាត់ឆៅឆៅបានតែកាត់យកដីពួកគាត់ឆៅឆៅដោយគ្មានដំណោះស្រាយជូនពួកគាត់ទៅវិញការដាក់បង្គោលព្រំដីដែលប៉ះពាល់ដល់ដីប្រជាពលរដ្ឋរងគ្រោះទាំងលើខាងលើនេះកូនស្រីបង្កើតរបស់លោកស្រីស៊ូវណ្ណាបានប្រាប់អ្នកយកព័ត៌មានថាការដែលបោះបង្គោលព្រំដីនេះគឺបោះបង្គោលតាមសារក្រមដែលបានឈ្នះក្តីនៅសាលាអូតូដែលម្ដាយរបស់ខ្លួនឈ្មោះស៊ូសវណ្ណាស៊ូវណ្ណាមានបានកម្មសិទ្ធិកាន់កាប់ដីនោះតាំងពីឆ្នាំ1999មកម្ល៉េះហើយចំពោះលិខិតលក់ដូរដែលមានស្នាមប្រឌិតមេដៃម្ដាយលោកស្រីនៅក្នុងដីទំហំ 26.923 ម៉ែត្រដុល្លារនោះលោកស្រីថាម្ដាយលោកស្រីមិនដែលបានប្រឌិតលក់ឲ្យអ្នកណាម្នាក់ឡើយហើយក៏មិនដឹងថាបានស្នាមមេដៃនោះមកពីណាដែរពាក់ព័ន្ធនឹងបញ្ហានេះអ្នកយកព័ត៌មានយើងមិនអាចធ្វើការម្នាក់ម្នងដើម្បីសុំការបំភ្លឺពីលោកស៊ូវណ្ណរិទ្ធហៅត្រីដែលបានយកដីមកពុះលក់ឲ្យប្រជាពលរដ្ឋហើយបែរជាបងស្រីលោកមកធ្វើរបងហុំព័ទ្ធយកដីពីប្រជាពលរដ្ឋវិញនោះតើថាលោកស៊ូវណ្ណរិទ្ធនឹងមានដំណោះស្រាយយ៉ាងណាជូនប្រជាពលរដ្ឋទាំងនោះ